ថ្ងៃនេះម៉ាក់ខ្ញុំមកឆាបាយប៉ុន្តែបាយឆាម៉ាក់ខ្ញុំគឺអត់ប្រើខ្លាញ់ទេណាចង់ដឹងម៉ាក់ខ្ញុំធ្វើម៉េចមកមើលទាំងអស់គ្នាជាដំបូងគឺថាចាក់ជាមួយនឹងសាច់ក្រកចូលបន្ទាប់មកឆាវាទៅមកទៅមកអំពូមីងឆាឲ្យវាក្រៀមទៅគឺថាវាចេញខ្លាញ់មកហើយឆាទៅមកទៅមកបែបហ្នឹងមកឆាវាមើលតែក្រៀមហើយម៉ាក់ខ្ញុំស្រង់សាច់ក្រកចេញសិនអំពូមីងស្រង់យកតែខ្លាញ់ណាលើម៉ាក់ខ្ញុំមកធ្វើការដាក់ខ្ទឹមចូលខ្ទះអំពូមីងនេះដាក់ចូលហើយបន្ទាប់មកឆាវាទៅមកទៅមករហូតដល់វាឡើងក្រហមណាឡើងក្រហមហើយចាក់ពងទា3គ្រាប់ចូលហើយឆាវាទៀតនិយាយទៅគឺថាកូកូវាឲ្យបែកហ្មងណាអំពូមីងនេះគឺថាឆាបែបនឹងមកឆាពងទាហើយចាក់ជាមួយនឹងបាយចូលចាក់បាយចូលឲ្យអស់ពីឆ្នាំងមកអំពូមីងកុំទុកនេះចាក់ចូលហើយគឺថាច្របល់បាយហ្នឹងជាមួយពងទាហ្នឹងណាគឺថាជ្រុំទៅជ្រុំមកជ្រុំទៅជ្រុំមកអញ្ចឹងទៅឲ្យវាចូលជាតិគ្នាណានេះអំពូមីងឆាជាមួយពងទាមើលទៅវារៀងចូលហើយចាក់ជាមួយបន្លែចូលមានការ៉ុតសណ្តែកគួរហើយបន្ទាប់មកសាច់ក្រកដែលបានចៀនមិញហ្នឹងយកមកហើយបន្ទាប់មកឆាមួយគ្នាមកអំពូមីងឆាវាឲ្យចូលគ្នាមកគឺថាខ្លះជាបាយឆាមួយចានបាត់ហើយនេះគឺថាលើកចុះលើកឡើងជុកចាក់ជុកចាក់តែមួយផ្លែគឺថាឆ្អិនហ្មងអំពូមីងងាយងាយស្រួលស្រួលហើយបន្ទាប់មកខ្ញុំដាក់គ្រឿងរសជាតិវាអំបិលស្ករម្រេចហើយនិងទឹកស្អៀវតែអត់ដាក់គ្រឿងរសជាតិទេគឺថាសាបស្លេហ្មងដាក់ឲ្យម៉ាក់ខ្ញុំឆាវាទៀតត្រឡប់ទៅមកទៅមកបែបនេះមកអំពូមីងត្រឡប់វាទៅមកទៅមកទៅមករួចហើយមើលទៅវាចិត្តឆ្អិនហើយបន្ថែមជាមួយនឹងស្លឹកខ្ទឹមចូលបន្តិចណាដើម្បីយកក្លិនឈ្ងុយអីចឹងទៅឆាតែប៉ុណ្្នឹងមកគឺហើយហើយម៉ាក់ខ្ញុំធ្វើការដួសដាក់ចានណាអំពូមីងដួសវាចូលចានបែបនេះមកនេះអំពូមីងអើយគឺថាតំណងខ្លាំងមែនតែនហ្មងណាបាយឆាមួយចានហ្នឹងណាបើឲ្យខ្ញុំញ៉ាំម្នាក់ឯងក៏ញ៉ាំអស់ដែរសាអីគឺរសជាតិឆ្ងាញ់មែនតែនញ៉ាំអត់ទលាន់ទេ។